បន្ទាប់ពីបញ្ចប់យុទ្ធនាការដឹកនាំអ៊ុយ19នៅក្នុងកម្មវិធី AIF អ៊ុយ19 Boy Championship នៅប្រទេសឥណ្ឌូនេស៊ីនាពេលថ្មីៗនេះលោកភៀសុភ័ក្ត្រាបានបង្ហោះបាទ status របស់ខ្លួនមួយដែលមានន័យជ្រៅនៅព្រឹកនេះលោកភៀសុភ័ក្ត្រាបានសរសេរនៅលើ Facebook បាទផ្ទាល់ខ្លួនរបស់ខ្លួនថាបាទចាប់ពីពេលនេះតទៅអ្នកទាំងអស់គ្នាអាចបំភ្លេចឈ្មោះខ្ញុំបានពីបាល់ទាត់ជម្រើសជាតិតែសូមកុំឈប់គាំទ្របាល់យើងឲ្យសោះបាទសូមអរគុណការគាំទ្រនិងមតិយោបល់របស់បងប្អូនជាចុងក្រោយសូមរក្សាភាពថ្លៃថ្នូរដល់អាជីពដែលមានវិជ្ជាជីវៈមួយនេះសម្រាប់អ្នកបន្ទាប់ហើយគាត់សរសេរជាភាសាអង់គ្លេសបន្ថែមទៀតថា respect បកប្រែជាខេមរៈភាសាថាបង្ហាញនៅក្តីគោរពបាទបងប្អូនទាំងអស់គ្នាសារនេះយើងអាចពិចារណាបានថាកន្លងទៅមានព័ត៌មានលេចឮថាលោកគ្រូភៀសភ័ក្ត្រានឹងចាក់ចេញពីតួនាទីគ្រូបង្គោលបាទជំនួសជាតិអាយុក្រោម19ឆ្នាំបន្ទាប់ពីបាទយុទ្ធនាការបាទ AIF អ៊ុយ19នៅប្រទេសឥណ្ឌូនេស៊ីហើយការចេញសារនៅបាទព្រឹកនេះការសំណេរនៅព្រឹកនេះលើ status របស់គាត់ហ្នឹងគឺទំនងជាគាត់ឈប់បាទតាក់ទងនឹងការងារទៅនឹងបាទការងារជំនួយការជំនួយជាតិឬក៏ការដឹកនាំជំនួយជាតិទៀតហើយបាទគូបញ្ជាក់ដែរថាការដឹកនាំបាទអ៊ុយ19ជំនួយជាតិបាទនៅឥណ្ឌូនេស៊ីហ្នឹងឃើញថាបើកឆាកចាញ់ទី3ទៅ2បាទឈ្នះបាទហ្វីលីពីនបាទ1-0ហើយនឹងចាញ់ឥណ្ឌូនេស៊ីត្រឹមតែ2-0ប៉ុណ្ណោះទាំងដែលឥណ្ឌូនេស៊ីនេះគឺជាបាទក្រុមដែលខ្លាំងមួយនៅក្នុងតំបន់នាពេលបច្ចុប្បន្នហើយកម្រិតបាទអ៊ុយរបស់គេហ្នឹងតែយុវជនរបស់គេហ្នឹងលេងនៅ World Cup 2000World Cup អ៊ុយ17និង World Cup អ៊ុយ20ផងហើយការលេងទល់នឹងកម្ពុជាមានកីឡាករមួយចំនួនលេងនៅ World Cup បាទអ៊ុយ17ផងប៉ុន្តែយ៉ាងណាក៏ដោយយើងឃើញថាបើនិយាយពីលទ្ធផលកាល2022និងលទ្ធផល2024នេះគឺมันជាខុសគ្នាប្រមាណដែរទេបងប្អូនដោយសារតែបាទ2022នោះគឺលោកកូជីបានដឹកនាំបាទក្រុមនឹងគឺចាញ់ទីមាត់រហូតដល់4-1ឯណោះក្នុងកម្រិតអ៊ុយ19នេះតែលោកភីសភត្រាបាទប៊ីសនឹងវាបកតាមស្មើហើយឱកាសច្រើនលើកច្រើនសារមែនទែនគឺបាទចុងក្រោយគឺចាញ់3-2បាទតង់ទី2ប៊ីសវាយបកតាមស្មើតែរសារតង់ទី1នឹងចុងតង់ទី1បាទ6នាទីគឺរបូតរហូតដល់បាទ3គ្រាប់ដែលជាបលិទ្ធផលមួយដែលមិនអាចរំពឹងទុកថាបែបនេះបងប្អូនតែយ៉ាងណាក៏ដោយក៏លោកធ្វើបានល្អទល់នឹងហ្វីលីពីនដែលក្រុមហ្វីលីពីននេះក៏យកឈ្នះទីមួយអញ្ចឹងក៏លោកអាចដឹកនាំប្រកួតចុងក្រោយបាទយកឈ្នះបាទហ្វីលីពីនវិញហើយលោកភីសវត្រានេះពេលបច្ចុប្បន្ននេះលោកក៏ជាគ្រូបង្គោលនៃកងយោធាខេមរៈភូមិន្ទដែរហើយកំពុងតែត្រៀមកីឡាករស្រាក់សស្រាំដើម្បីលេងបាទលីកកម្ពុជារដូវកាល2024-2025នេះបាទអញ្ចឹងយ៉ាងណាក៏ដោយទោះបីជាគាត់អត់ធ្វើការជំនួយជាតិជាទស្សនៈរបស់ខ្ញុំក៏គាត់នៅតែមានការងារធ្វើនៅក្នុងវិស័យបាល់ទាត់បាទនៅក្នុងកងយោធាខេមរៈភូមិន្ទក៏ដូចជាហើយបច្ចុប្បន្នគាត់ក៏ជាបាទមន្ត្រីយោធាម្នាក់ផងនៃបាទកងយោធាខេមរៈភូមិន្ទចឹងគឺគាត់ក៏មានការងារច្រើនហើយមានអាជីវកម្មមានអីផ្ទាល់ខ្លួនទៀតតែយ៉ាងណាក៏ដោយនេះក៏ជាការសម្រេចចិត្តមួយដែលបងប្អូនអ្នកស្រឡាញ់គាត់ច្រើនគឺក៏សោកស្ដាយដែរ
ហើយពួកការបង្ហាញអារម្មណ៍នៅក្នុងវីដេអូចុងក្រោយជាមួយនឹងសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដែលបានបង្ហោះនោះក៏ថាប្រកួតចុងក្រោយទល់នឹងហ្វីលីពីនគឺយើងមកនេះគឺយើងធ្វើអីដើម្បីជាតិហើយរៀនសូត្រពីប្រកួតដំបូងទល់នឹងឥណ្ឌូនេស៊ីទល់នឹងទីម័រហ្នឹងគឺមកលេងនៅប្រកួតចុងក្រោយទល់នឹងហ្វីលីពីនហើយចុងក្រោយគាត់ក៏បានបាទជ័យជំនះគឺទល់នឹងហ្វីលីពីនហើយធ្វើឲ្យកម្ពុជាមាន3ពិន្ទុ3ពិន្ទុហ្នឹងគឺស្ថិតនៅលេខ2នៅក្នុងតារាងប៉ុន្តែមិនបានឡើងទៅទេស្អាតតែ3ពិន្ទុបន្ទាប់ពីឥណ្ឌូនេស៊ីអញ្ចឹងគឺមាន3ពិន្ទុបាទអរគុណបងប្អូនទាំងអស់គ្នាបាទជម្រាបលាបាទជួបគ្នាវីដេអូក្រោយ